អ្នកម៉ែអ្ហាកូនសុំសួរអ្នកម៉ែមួយសំណួរបានទេមានរឿងអីមែនទេកូនគឺកូនចង់សួរថាកូនអាចប្រាប់ពាក្យថាយើងជាមួយនឹងបងអងបានទេមិនបានទេណាកូនស្រីហេតុអីទៅអ្នកម៉ែមនុស្សម្នាក់ម្នាក់ទៀមទីឲ្យមានតម្លៃរៀងៗខ្លួនយើងមិនអាចសុំឲ្យគេផ្ដល់តម្លៃឲ្យយើងដោយយើងមិនបានផ្ដល់តម្លៃឲ្យខ្លួនឯងនោះទេណាកូនត្រូវតែចេះគោរពនិងផ្ដល់តម្លៃឲ្យគេនោះគេនឹងគោរពផ្ដល់តម្លៃឲ្យកូនវិញមិនខាននោះទេណាយ៉ាងម៉េចហ្នឹងកូនយល់អ្វីដែលម៉ែនិយាយដែរអត់កូនយល់អ្នកម៉ែតែបើគេមានឋានៈទាបជាងយើងយើងគួរឲ្យតម្លៃគេឬអត់ការផ្ដល់តម្លៃមិនថាលើមានឬក្រនោះទេណាកូនឲ្យតែគេជាមនុស្សដូចយើងនោះយើងត្រូវតែផ្ដល់តម្លៃឲ្យគេមិនត្រឹមតែមនុស្សនោះទេសូមបីតែសត្វរុក្ខជាតិអ្វីក៏ដោយឲ្យតែជារបស់នៅលើโลกនេះសុទ្ធតែមានជីវិតត្រូវតែផ្ដល់តម្លៃណាកូនណាចាអ្នកម៉ែកូនមានអីចង់សួរម៉ែទៀតអត់មិនមានទេអ្នកម៉ែគឺកូនបានយល់អ្វីដែលអ្នកម៉ែនិយាយអស់ហើយឆ្លាតណាស់កូនមានម្ដាយចូលចិត្តល្បែងជិះសេះនឹងណានេះចាអ្នកម៉ែពេលនេះកូននៅតូចកូនអាចលេងបានណានៅពេលដែលកូនធំបន្តិចនេះគឺកូនមិនអាចលេងល្បែងនឹងបានទេមិនអញ្ចឹងអ្នកម៉ែព្រោះកូនជាកូនស្រីនៅពេលដែលកូនធំហើយកូនរត់ហែហោះអញ្ចឹងអ្នកចិត្តខាងគេក៏ជំរុញលេងណាកូនចាអ្នកម៉ែកូនយល់ហើយនំហើយនំសាច់ឆ្អិនណាស់
ីទៅចៅតិចគឺវាលក់អស់ហើយព្រោះអីនឹងទៅដល់តាចៅមកមកមកចូលមើលកណាត់សិនផងអូយមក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 អូយមើលសិនអីអត់ទិញមើលសិនក៏បានដែរណាណែមើលពណ៌ណែមកមកអូយមិនតែងតែឆ្អាបណាងាប់គួយខ្ពើមណែយាយសង់នំនៅសល់ប្រហែលដាក់ខ្ញុំទាំងអស់មកនេះយកទាំងអស់មែនណែកន្លែងវានៅច្រើនណាស់ណាណែចុះចុះចុះនិយាយជាមួយអ្នកណាគេកន្លែងកន្លែងហ្នឹងណែឋានៈខ្ញុំណាជាសិទ្ធិនីនៅក្នុងភូមិនេះអញ្ចឹងអ្នកទាំងអស់គ្នាត្រូវហៅខ្ញុំថាសិទ្ធិនីអូឬក៏សិទ្ធិនីកន្លែងណាមិនមែនហៅកន្លែងកន្លែងស្រេចតែចិត្តដូចមុនទេវើយវាមិនសមជាមួយឋានៈខ្ញុំណែយាយលក់ដឹងមិនលក់នំហ្នឹងហ៎មកមិនលក់ទេខ្ញុំទៅតែក្រែងផ្សេងក៏បានដែរអើឈប់យើងលក់ក៏បានដែរមកយកស្លឹកមកចាយយាយរៀបនំឲ្យណែហើយនិយាយជាមួយអ្នកណាគេដាច់ក្បាលដាច់កន្ទុយហ្នឹងហ៎យាយយើងយើងយ៉ាងម៉េចហ៎ចាសិទ្ធិនីអើឲ្យវាអញ្ចឹងឡើងមកឆាប់ដៃលឿនលឿនមកណែកន្ទុយឲ្យប្រាក់តើចាលោកសិទ្ធិនីអឺណែក្មួយណែចាលោកបងលោកបងពិសាទឹកជាក់ជាក់សិនទៅលោកបងមកពីហត់អញ្ចឹងពិសាបានច្រើនអត់ជាក់ចិត្តណាមិនបានមិនតលេជាមួយបងពុកធ្លាប់ប្រាប់ឲ្យមែនទេបងប្អូនត្រូវចេះស្រឡាញ់គ្នាលោកបងកូនកុមារីគេចង់រៀនដេប៉ាលោកបងមើលចុះនេះកុមារីកំពុងតែដេកអាវទុកឲ្យលោកបងហើយណាពេលបងបដៅកូនអូនឯងក៏ចេះលុកមាត់នេះហើយបើតាក់តងស្អីជាមួយនឹងប្តីឯងដែរហ៎អើហើយចុះវាពាក់ព័ន្ធនឹងអាប្រម៉ង់អញដែរហ